នៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2017ចុងសប្តាហ៍នេះគណៈកម្មការវត្តខេមរៈរាំងសីនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេរដ្ឋខាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនិងប្រារព្ធពិធីបុណ្យខួបដប់ឆ្នាំដើម្បីឧទ្ទិសកុសលដល់លោកសឹងទួន អតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមដែលគាត់ទទួលមរណភាពនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2007តាពិធីបុណ្យនេះមានរបៀបវិរៈយ៉ាងណាខ្លះលោកសឿនថៃធុននៃវិសុទ្ធសំឡេងកម្ពុជាក្រោមបានសម្ភាសន៍ប្រដ័យប្រគុណសឿនយឿងរតនាប្រជាអធិការវត្តខេមរៈរាំងសីនិងជាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីកម្មវិធីបុណ្យនេះដោយតទៅ ខ្ញុំបណ្ណាសូមនមស្ការស្វាគមន៍ចំពោះប្រដ័យប្រគុណអំពីចម្ងាយកណាចូលរៀនរាល់បងគណៈដោយខ្ញុំកណាបានឃើញវត្តខេមរៈរាំងសីបង្ហោះនៅពិធីបុណ្យគម្រប់ខួប10ឆ្នាំទិកសោជូនលោកសឹងទួនដែលជាអតីតប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមប្រារព្ធឡើងដោយគណៈកម្មការវត្តខេមរៈរាំងសីជាមួយនឹងសាខាសហព័ន្ធប្រចាំនៅទីក្រុងសាន់ហូសេដូច្នេះខ្ញុំកណានិមន្តធារាដីការព្រះអង្គរៀបរាប់អំពីមូលហេតុដែលរៀប
ការរៀបចំនៅវត្តខេមរៈរាំងសីជាមួយនឹងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមដែលនឹងរៀបចំនៅវត្តខេមរៈរាំងសីជាមួយនឹងព្រះសង្ឃរួមជាមួយនឹងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមដោយយល់ឃើញថាជាខួបដប់ឆ្នាំជាទិវាពិសេសមួយហើយដែលនឹងរៀបចំពិធីនេះគឺដប់ឆ្នាំជាការខួបនេះដោយសារតែគណៈកម្មការវត្តខេមរៈរាំងសីរៀបចំការពីប្រមាណឆ្នាំមុននោះគ្រួសាររបស់គាត់នៅទីក្រុងឡុងបិចនឹងក៏បានមករៀបចំនៅវត្តខេមរៈរាំងសីន
ក៏បីការតស៊ូគាត់បានចែកឋានទៅហើយក្តីតែស្នាដៃរបស់គាត់មានការរស់រវើកនៅបច្ចុប្បន្ននេះដូច្នេះហើយគឺថាក្រៅពីដែលសាខាឬក៏តំបន់ទីកន្លែងផ្សេងៗបានរៀបចំចន្លងមកដូចជានៅទីក្រុងឡូបិចគ្រួសាររបស់គាត់នេះក៏បាន រៀបចំនៅប្រទេសជាច្រើនដងដែរហើយស្មារតីភាពក៏បានចូលរួមជាច្រើនដងដែរដូច្នេះហើយចង់និយាយថាសូមជិងបងប្អូនក៏ដូចជាបងប្អូនទាំងអស់ដែលជាសមាជិកសមាជិកាទាំងអស់ហ្នឹងយើងគួរតែដល់ថ្ងៃហ្នឹងយើងគួរតែរំលឹកទៅដល់ធ្វើដាទៅបីធ្វើតូចឬក៏ធ្វើធំក៏ដោយជាឱកាសល្អដែរដើម្បីរំលឹកដល់ស្នាដៃរបស់លោកសឹងទួនបងណាសារជាថ្មីម្ដងទៀតខ្ញុំកណាសូមថ្លែងអំណរអគុណចំពោះព្រះអង្គយ៉ាងជ្រាលជ្រៅដែលបានជ្រ
ពិធីបុណ្យគម្រប់ខួបដប់ឆ្នាំឧទ្ទិសកុសលជូនលោកសឿងតួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមនេះដែរនៅក្នុងកម្មវិធីនៃការផ្សាយព័ត៌មានប្រចាំថ្ងៃយើងខ្ញុំនឹងលើកយកអំពីប្រវត្តិរបស់លោកមកជម្រាបជូនលោកអ្នកបានជ្រាបដូច្នេះសូមលោកអ្នករងចាំស្ដាប់កុំបីខានឡើយសូមអរគុណ លំដាប់តទៅនេះនាងខ្ញុំសឿនចិនដាលោកថាត់យ៉ាននិងនាងថាត់មេត្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិលោកកឹមសុខាជួបពិភាក្សាពីការវិវត្តនយោបាយចុងក្រោយជាមួយមន្ត្រីទូតសំខាន់ៗលោកកឹមសុខាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិចេញទៅក្រៅប្រទេសជាលើកដំបូងនៅថ្ងៃទី16ខែកុម្ភៈដើម្បីទៅពិនិត្យសុខភាព អនុប្រធានគណៈកម្មាធិការនយោបាយនៃគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងថាលោកកឹមសុខាចេញទៅក្រៅប្រទេសដើម្បីពិនិត្យសុខភាពហើយលោកនឹងត្រឡប់មកវិញក្នុងពេលដ៏ខ្លីប៉ុន្តែលោកមិនបានប្រាប់ថាចេញទៅប្រទេសណានោះទេការចាកចេញរបស់លោកកឹមសុខានេះជាលើកដំបូងហើយបន្ទាប់ពីលោកខំខ្លួននៅក្នុងទីស្នាក់ការគណៈបកអស់ជាច្រើនខែតាមទម្លាប់លោកតែងចេញទៅពិនិត្យសុខភាពនៅប្រទេសថៃ កាលពីថ្ងៃទី15ខែកុម្ភៈលោកកឹមសុខាបានទៅជួបពិភាក្សាគ្នាជាមួយមន្ត្រីទូតសំខាន់ៗដើម្បីពិភាក្សាអំពីការវិវត្តនៃស្ថានភាពនយោបាយចុងក្រោយនិងសកម្មភាពនៅក្នុងរដ្ឋសភារួមទាំងច្បាប់ស្ដីពីគណៈបកនយោបាយដែលកំពុងកើតឡើងនៅប្រទេសកម្ពុជាលោកអេងឆៃអៀងបន្តថាជំនួបនោះមានមន្ត្រីស្ថានទូតបារាំងមន្ត្រីស្ថានទូតអាមេរិកនិងមន្ត្រីស្ថានទូតសហភាពអឺរ៉ុបប្រចាំកម្ពុជា រហូតមកដល់ថ្ងៃនេះគណៈបកប្រឆាំងបន្តសម្រេចថានឹងចូលរួមប្រជុំសភាដែលក្រុងនឹងកោះប្រជុំវិសាមញ្ញនៅថ្ងៃទី20ខែកុម្ភៈខាងមុខដើម្បីអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅឡើយ ម៉ាឡេស៊ីចាប់ខ្លួនស្ត្រីម្នាក់ទៀតជាប់សង្ស័យក្នុងការធ្វើឃាតបងប្រុសលោកគីមចុងអ៊ុននៅថ្ងៃប្រហ័សនេះប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនស្ត្រីម្នាក់ទៀតដែលជាប់សង្ស័យក្នុងករណីធ្វើឃាតលោកគីមចុងណាំបងប្រុសម្ដាយទីទៃរបស់ប្រមុខដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនក្នុងពេលជាមួយគ្នាអាជ្ញាធរម៉ាឡេស៊ីក៏បានឲ្យដឹងផងដែរថារដ្ឋាភិបាលក្រុងព្យុងយ៉ាងបានទាមទារយកសាកសពលោកគីម
đầm nào cá địch tế vị thi, chọc sắp cực chì môn sân. Dương ta mừng trái bởi lý Malaysia sẽ trái cho chôn xong sai tí bì, khăn ông xâm nông riêng thơ khiết lô kìm chung nám trái bàn chập khá luận nơi, bà màn chìa màu bí rùm lông át riết chiên cho thang ngày bà hóa. Hai sẽ trái rụng nít, miên căn địch khách cho lòng đàn Indonesia, cứ khóc bì sẽ trái cho chôn xong sai tí muối. Đại căn lịch hợp chlóng đánh, Việt Nam hơi đại trợ bàn chập khá luôn cao bị thang ngại bột. Chôn xong xay tăng bí rụp này, trợ bàn bồn lý xâm rách không khá luôn rồi dạy bếp rằm bí thang ngại đầm bấy thư ca sợp ổng kết. Một nâng bình chôn khá luôn tự ai tổ lá cả hơi bồn lý. Cô bàn ở đằng phòng đại thá chôn xong xay xinh tiết ai nâng trợ chập khá luôn ở thang ngại bà hoa này. Cô rộng lực làng vinh thá cao bị thang ngại bốt mà sơn mến bà mốc tì phần ngại Ban prap samachak saphia tha lok kim chung nam trâu ban thveu khiet dau satrai 2 neak da thveu ka ao ti phneak ngia charakech kore khang cheung
ប្រពន្ធពីមន្ត្រីរដ្ឋាភិបាលអាមេរិកក៏បានលើកឡើងផងដែរពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងក្នុងការស្លាប់របស់លោកគីមចុងណាមនេះ បាយងតាមទីភ្នាក់ងារព័ត៌មានបារាំង AFP មន្ត្រីប៉ូលីសទទួលបន្ទុកស៊ើបអង្កេតដែលសុំមិនបញ្ចេញឈ្មោះបានឲ្យដឹងថាកូរ៉េខាងជើងបានទាមទារយកសាកសពរបស់លោកគីមចុងណាមភ្លាមៗដោយជំទាស់មិនឲ្យមានការធ្វើកោសលវិច័យក៏ប៉ុន្តែអាជ្ញាធរម៉ាឡេស៊ីបានឆ្លើយតបទៅវិញថាហេតុការណ៍បានកើតឡើងនៅក្នុងទឹកដីម៉ាឡេស៊ីដូច្នេះគេចាំបាច់ ត្រូវតែអនុវត្តច្បាប់ម៉ាឡេស៊ីហើយច្បាប់ម៉ាឡេស៊ីតម្រូវឲ្យមានការធ្វើកោសលវិច័យនៅថ្ងៃប្រហោះនេះឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាតំណាងរដ្ឋាភិបាលកូរ៉េខាងជើងពិតជាបានស្នើសុំយកសាកសពលោកគីមចុងណាមទៅវិញពិតមែនហើយលោកក៏បានបញ្ជាក់ផងដែរថាម៉ាឡេស៊ីនឹងប្រគល់សាកសពទៅតាមការស្នើសុំក៏ប៉ុន្តែការប្រគល់សាកសពនេះនឹងត្រូវធ្វើឡើងក្រោយការបញ្ចប់នីតិ
ដែលមានការរៀបចំឡើងដោយក្រុមប្រឹក្សាអន្តរជាតិនិងអន្តរជាតិដើម្បីស្វែងរកដំណោះស្រាយចំពោះបញ្ហាដែលកើតឡើងនៅក្នុងមន្ទីរពេទ្យក្រុងកូឡាឡាំពួរហើយការធ្វើកោសលវិច័យក៏ត្រូវបានធ្វើឡើងរួចហើយដែរប៉ុន្តែមកទល់នឹងពេលនេះលទ្ធផលនៃការធ្វើកោសលវិច័យនេះមិនទាន់ត្រូវបានប្រកាសឲ្យដឹងនៅឡើយទេ កំឡុងសមត្ថកិច្ចយោធាថៃបានសម្រុកចូលក្នុងវត្តមានប្រជាប្រិយភាពមួយនៅជ័យក្រុងបាងកកឈ្មោះវត្តធម្មកាយនៅថ្ងៃប្រហ័ននេះដើម្បីស្វែងរកចាប់ប្រកាយព្រះសង្ឃដែលមានអធិពលជាប្រជាអធិការដោយចោទថាលាងលុយកខ្វក់គណៈបកនយោបាយនិងសកម្មជនផ្សេងមិនបានចេញមុខតវ៉ាប្រឆាំងពួកយោធាដែលសម្រុកចូលក្នុងវត្តដែលមានមនុស្សរាប់លាននាក់គ្រប់គ្រងនិងប្រតិបត្តិតាមនោះទេ ប្រធានយុគធានសើបង្កេតពិសេសលោកប៉ៃសិតវងមួងថ្លែងប្រាប់អ្នកសារព័ត៌មានថាសមត្តកិច្ចបានសម្រុកចូលហើយនិងមានដីកាស្វែងរកខ្វាត់ប្រកាយព្រះចៅអធិការវត្តផងប្រតិបត្តិការនេះធ្វើឡើងក្រោមបញ្ជារបស់លោកប្រយុទ្ធច័ន្ទអូចាហើយបានដាក់ទីតាំងនោះក្នុងច្បាប់សឹកស្ថានភាពក្រោមការត្រួតពិនិត្យប៉ុន្តែរងការចោទថាលោកប្រយុទ្ធកំពុងប្រើច្បាប់ផ្ដាច់ការ អតីតចៅអធិការវត្តធម្មកាយព្រះជន្មចសពីព្រះវសាព្រះដីព្រះគុណព្រះធម្មជយោប្រឈមនឹងការចោទថាលាងលុយកខ្វក់ទទួលរបស់ចរកម្មនិងការគ្រប់គ្រងដីហើយសាងសង់អគារសម្រាប់ធ្វើសមាធិនិងបណ្ដុះគំនិតរើសអើងនយោបាយខុសច្បាប់ទោះយ៉ាងណាមានការចោទថាសកម្មភាពនេះដែលភ្ជាប់ទៅនឹងរឿងនយោបាយព្រោះវត្តនេះធ្លាប់មានទំនាក់ទំនងជាមួយអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីន ដែលគេធ្វើរដ្ឋប្រហារទម្លាក់នៅឆ្នាំ2006សមាជិកស្លៀកសម្លៀកបំពាក់ខ្មៅរាប់ពាន់ត្រូវបានគេដាក់ប្រចាំការក្នុងបរិវេណវត្តដែលមានផ្ទៃដីជាង400ហិកតាគឺប្រចាំជាង10ម៉ោងមកនេះទោះយ៉ាងណាមិនមានការបញ្ជាថាចៅអធិការវត្តធម្មកាយដែលកំពុងមានជំងឺនោះយកទៅណានៅឡើយទេ ការិយាល័យប្រធានាធិបតីអតីតយោធាភូមិមាជាអ្នកបញ្ជាឲ្យសម្លាប់មេធាវីប៉ាក់កាន់អំណាចលោកស្រីសុជី ការិយាល័យប្រធានាធិបតីភូមិមានៅថ្ងៃទី15ខែកុម្ភៈម្សិលមិញបានចេញសេចក្តីប្រកាសមួយដោយបានចោទអតីតមន្ត្រីយោធាថាជាអ្នកនៅពីក្រោយនៃការសម្លាប់មេធាវីប៉ាក់កាន់អំណាចលោកស្រីអ៊ុងសានសុជីកាលពីខែមុននេះបើយោងតាមចុះផ្សាយរបស់សារព័ត៌មានថៃបាងពុះនៅថ្ងៃទី16ខែកុម្ភៈ សេចក្តីប្រកាសការិយាល័យប្រធានាធិបតីភូមិមាបាននិយាយថាអតីតមន្ត្រីយោធាឈ្មោះអ៊ុងវិញខឿនដែលមានឋានៈជាវីរៈសេនីបានបញ្ជាឲ្យសម្លាប់លោកមេធាវីកូនីដែលជាអ្នកប្រឹក្សាផ្នែកច្បាប់ជាន់ខ្ពស់នៃកាន់អំណាចនិងជាសមាជិកនៃក្រុមជនជាតិភាគតិចមូស្លីមផងដែរនេះបើយោងតាមប្រភពព័ត៌មានដដែលដែលបានដកស្រង់ចេញពីសេចក្តីប្រកាសនោះដែលបន្តទៀតថា ប៉ូលីសកំពុងតែស្វែងរកចាប់ខ្លួនអតីតមន្ត្រីយោធានោះផងដែរសូមរំលឹកបន្តិចដែរថានៅថ្ងៃទី26ខែមករាកន្លងទៅលោកកូនីមេធាវីនិងជាទីប្រឹក្សាច្បាប់គណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានសុជីត្រូវក្មេងកំភ្លើងបានបាញ់សម្លាប់នៅអាកាសយានដ្ឋានអន្តរជាតិយ៉ាងហ្គុនបន្ទាប់ពីលោកបានវុលត្រឡប់ពីប្រទេសឥណ្ឌូនេស៊ីដែលកន្លែងលោក បានចូលរួមកិច្ចប្រជុំរដ្ឋមួយហេតុការណ៍នេះក៏បានបដាលឲ្យអ្នកបើកតាក់ស៊ីម្នាក់ដែលបានព្យាយាមខិតខ្លួនក្មេងកំភ្លើងត្រូវបានសម្លាប់ផងដែរតែយ៉ាងណាក៏ដោយជនសង្ស័យដែលជាឃាតករក៏ត្រូវបានខិតខ្លួនក្រោយហេតុការណ៍ផងដែរ
ទោះបីជារដ្ឋាភិបាលបានរកឃើញអ្នកនៅពីក្រោយនៃការសម្លាប់នេះក៏ដោយចុះឃាតកម្មលើមេធាវីឈ្នួលរបស់បកកាន់អំណាចភូមិមានរូបនេះបានបង្កើតជាសំណួរនិងមន្ទិលជាច្រើនថាតើវាមានជាប់ពាក់ព័ន្ធរឿងនយោបាយឬសាសនាជាតិសាសដែលកំពុងតែមានជំរងចម្រាស់ស្រាប់នោះនោះក៏ប្រតែលោកមេធាវី គឺជាអ្នកប្រឹក្សាច្បាប់ដ៏សំខាន់របស់បកលោកស្រីអ៊ុងសានសូជីជាពិសេសនោះលោកសេចក្តីព្រៀងនៃការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញយោធានិងមួយវិញទៀតនោះលោកគឺជាអ្នកតស៊ូតំណាងអយឈិនជាតិអ៊ីស្លាមភូមិមានទៀតផងក្រោយនៃហេតុការណ៍នេះការិយាល័យប្រធានាធិបតីភូមិមានក៏បានចេញសេចក្តីប្រកាសមួយដែលបានចាត់ទុកការធ្វើឃាតកម្មលើមេធាវីប្រឹក្សាផ្នែកច្បាប់របស់បកកាន់អំណាចសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យ ในโลกสตรีองซานโซจีคือเชียร์เจตนามวยกระนองการทัวร์ออยประเทศอัสเทรพีบกาปีสัปดาห์กันลองแต่นี้คะแนนมนตรีสังขารประตรเปียงบานจัดตั้งกรรมวิธีประลองรวมแคดเป็นจอบถนัดปฏิกะศึกษาปฐมภูมินังตุติยภูมิในขนงวัดรุมดวลเนียสรกเกิลคะแนนกรรมการเรียบจำมณฑลประลองบานตกแต่งเวติกาสำหรับประกาศลัตพอลอย่างสรสะอาดประกอบดอยและคณะเชียดหนึ่งศาสนากูออยโมตนะ ปนเปกขณะมนตรีสังบานเคยปลอกเขียวเหลืองกระหอมในขนมตุงเจ้ปุตตะศาสนาได้ดั้งในจำกันได้เวติกากนอมคณีรุดจ้อหมกกงในคางกล่าวมกเวติกาวิ่งดอยสาพอลหนึ่งตุงปัวตุงเจียดกัมพูชีกล่าวประได้ประกันไทยปรีจีเกินบานเสสอัฐบดเวเพียมวยอัมปีเรื่องนี้ กรามจำนองเชิงแท้มือตรงใจปุตตะศาสนาเคยตรงเจียดกัมพูชีกรามให้ลูกทัดย้านในวิชุสมเลงกัมพูชีกรามอ่านจูนลูกเนสนับโดยต่อเติร์นโนทไงตีปรมปีปรมใบหนึ่งตีปรมบวนแค่กลุ่มเพียกชนำปีปอนดับปรมปีกันลองตัวนี้คณะมนตรีซองแคดประตรแปงบัญชัดตั้งกรรมวิธีประลองรวบแคดบัญจบทนักปฏิกะศึกษาปฐมภูมิหนึ่งตุติยาภูมิเนียวอตละพีรีอดดงเมียนเจสไรวงสารามรุมดวล ทัดโนกนงสรกตะโกเขตแปรตะแปงฉน้ำศึกษาบุตรสกรายปีปอนปรามรอยหกสับกฤษสกรายปีปอนดับประมวยปีปอนดับประปีนี้วัดรุมดวลบานโทเชียมจับตากระดงการเรียบจอมเหมือนดอยประลองสำหรับตะตัวสัมมนาเซหนึ่งเซฟโปรสไรได้เชียวอยู่วัดจอนมกปีวัดเนียเนียโนกนงเขตแปรตะแปงกรรมวิธีนี้คณะกรรมการเรียบจอมเหมือนดอยประลอง บันเรียบจอมหนึ่งตบแต่งเวติกาประกาศลัตพอลอย่างสรสะอาดประกอบลักษณะเจียดหนึ่งศาสนาได้เมียนตรงตรีประสาทบันทีสไรหอยเมียนดักตรงใจพุทธศาสนาโนจอมกันดาลเวติกาบันทั่วอ้อยรุมเล็กโนปอเคียวเลืองกระห้อมเดลเจียปอในตรงเจียดกัมพูชีกรมอย่างจิบักกระเล็ดกลัวจิตีโมตนาเพียบปนเปก เปลบางเคิงรูปเพียบในเวติกาประกาศลัตพอลมนุษย์มเนียรุมเพิบจัดกรุบเนียปนแต่กรอยมกเมียนปรเมียนตามบันไดสังคมเพชรบุกสายทาเมียนมนุษย์ออยเรจิงโดยซาเวติกานี้มือโตเคิงแต่ตรงเชียดกัมพูชีกรมจับเป๊กบรรดาออยมันตรีสังกรบอ่องมันเฮียนแรงคงโนเลเวติกานี้ให้นำเกเนียคงโนกรมมุกเวติกาวิ่งเพราะคลายกระทาพิบาลยวนจอดประกันปัญหาเซมเซ็งจะเดิม กรอยมกคณะกรรมการเรียบจำเรือตกปากกาสำหรับดมกอลพุทธปฏิมาเจงปีมุกตรงใจพุทธศาสนาดัมเบลออยเมอร์เคิลจับป้าปอตั้งประมวยในตรงใจพุทธศาสนาคือเขียวเลืองกระห้อมซอหองสบาดหนึ่งปอผือเพล็กเติบมันตรีสองเฮียนแรงกงเลเวติกาโนแต่กาเดลคณะมันตรีสองคลายปอเขียวเลืองกระห้อมนี้ เวียเมียนในอย่างนาสำหรับสัตธิสำหรับเวียสนาคลวนเดคลวนเองระบอบประชาธิปไตยเชียดขมายกรมโนแดนเดย์กัมพูชีกรมเมียเปิลปัจจุบันนึ่งอนาคตขมายกรมโนมันตอนเมียนสัตธิเป็นลิงกนองกาประประสัตธิระบอบคลวนตรงเชียดกัมพูชีกรมเมียนกาตัวสกอลปีสำนักขมายกรมตูแตงปิภพโลกหนึ่งปีองกาประชาธิปไตยกเมียนดำนาง UNPO บรรทออปีสหพันธ์แม่กัมพูชีกรมบรรจุเชียร์สมาชิกในองค์การมวยนี้การปิดไงตีดับรั้มแขกกระดาชนำปีปอนมวยมกสับไงตรงเชียร์กัมพูชีกรมประเชียร์เชียร์แม่กรมโนกราวประเทศตูแตงปิภพโลกโดยเชียร์สหรัฐอเมริกาแคนาดาออสเตรเลียนิวซีแลนด์ประเทศโนเอรอบกัมพูชีหนึ่งไทยเจดัมมีนสถิติเป็นลิงก์กนองการเปล่าประชาพลกาโดยมันมีรัฐาปิบาลหรือบุคคลนาแม่ห้ามกัดเลย ประตูตัววิ่งต้องเชียดกัมพูชีกรมเชียดดำนางเชียดขมายกรมใบเชียมันเมียนสัตธิบังโฮดแรงโนเลแดนเดย์กัมพูชีกรมระบอกล้วนตัววิ่ง
ម្យ៉ាងទៀតសំបីតេតុងជ័យពុទ្ធសាសនាសោះដែលមានពណ៌ខៀវលឿងនិងក្រហមជាពណ៌នៃតុងជាតិកម្ពុជាក្រមក៏បានធ្វើឲ្យគណៈមន្ត្រីសង្ខមែរខ្លះនៅខេត្តប្រត្រពាំងខ្លាចផងដែរនេះឆ្លុះបញ្ចាំងឲ្យឃើញថាទម្ងន់នៃការគៀបសង្កត់របស់រដ្ឋាភិបាលបកកុម្មុយនីសយួនលើចន្ទជាតិដើមខ្មែរក្រមនៅតែធ្ងន់សាហាវយ៉ាងក្នុងដដែល ដោយសារត្រមលែងបាននឹងការឈឺចាប់ប្របបានឃើញប្រជាជាតិខ្មែរក្រមកំពុងតែរស់នៅក្នុងភាពភ័យខ្លាចរងទុក្ខខ្លោចផ្សារនៅក្រមនិងអាណានិគមយួននោះប្រសង់មួយអង្គបានសរសេរអត្ថបទកំណាព្យមួយមានចំណងជើងថាវេទិកាអភ័ព្វហើយបង្ហោះនៅលើបណ្ដាញសង្គម ដំណាប់នោះមានសេចក្តីថាវេទិកាល្អស្រស់សម្រាប់មានជ័យតែបាត់សេរីអប្រៃកំព្រាពណ៌ស្រស់ឆើតឆាយប្រៃប្រាប់រាល់គ្នាវេទិការងារមានពៀនិងពណ៌ខៀវលឿងក្រហមហងស្បាតនិងភ្លេកតែអ្នកមានភ្នែកមើលខ្មៅជាសខើញបានតែបីនាំឲ្យវឹកវរថាទុំមិនល្អថាខុសអាសនាវេទិកាបានគេតុបតែងចែងចាំងសមរម្យ តែតោះអ្នកធំឲ្យរើឲ្យសាកន្លែងឲ្យគង់ត្រង់មិនជ្រះថ្លាបែរយកហេតុការថាលើក្តៅពេកនាំគ្នាចោះគង់លងក្រោមទាំងអស់ចោលវេទិកាស្រស់ច្រាលពណ៌ភ្លឺភ្លេកកូនចៅបៀមមាត់សង្កត់ទឹកភ្នែកបេះដូរស្ទើបែកស្ដាយខ្លួនជាខ្មែរវេទិកាអូនអើយកុំឡោយសោកាកុំយំជីវ៉ាបាស្ងួនមីស្នេហ៍ កេសអបអ្នកហើយត្រានត្រាយមីមេអភ័ព្វម្លេះទេវេទិកាដំដួលរដ្ឋាភិបាលយួនជាប្រទេសហត្ថលេខី1បានចុះហត្ថលេខាលើសេចក្តីប្រកាសជាសកលនៃអង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមកាលពីឆ្នាំ2007ដែលបានសន្យាថានឹងផ្ដល់សិទ្ធិដល់ជនជាតិដើមគ្រប់រូបនៅក្នុងប្រទេសវៀតណាម ក្នុងនោះមានខ្មែរក្រមនៃដែនដីកម្ពុជាក្រមផងដែរឲ្យបានទទួលនូវសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដោយគ្មានការគម្រាមកំហែងពីសំណាក់អាជ្ញាធរឡើយផ្ទុយទៅវិញសេចក្តីប្រកាសជាសកលនៃអង្គការសហប្រជាជាតិស្តីពីសិទ្ធិមនុស្សចំនួន31មាត្រានិងសិទ្ធិជនជាតិដើមចំនួន46មាត្រាក្នុងនោះមានមាត្រាចែងអំពីសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជាដើម មន្ត្រីបានរដ្ឋាភិបាលយួនអនុវត្តតាមលើហើយរដ្ឋាភិបាលយួនមានតែការគម្រាមកំហែងនិងធ្វើទុកបុកម្នេញលើជនជាតិដើមខ្មែរក្រមកាន់តែខ្លាំងជាងមុនថែមទៀតគៀលសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងបានបកដល់កម្ពុជាក្រមទោះបីគណៈមន្ត្រីសង្គមកម្ពុជាក្រមនិងពលរដ្ឋខ្មែរក្រមខ្លះនៅមានការខ្លាចចំពោះទង់ជាតិកម្ពុជាយ៉ាងណាក៏ដោយ តែវាជាចំណុចវិជ្ជមានមួយនៃការតស៊ូមតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅក្រៅប្រទេសរយៈពេល20ឆ្នាំកន្លងមកនេះដើម្បីធ្វើឲ្យអន្តរជាតិពលរដ្ឋខ្មែរនៅប្រទេសកម្ពុជានិងប្រជាជាតិខ្មែរក្រមនៅដែនដីកម្ពុជាក្រមបានដឹងយ៉ាងច្បាស់អំពីទង់ជាតិរបស់ខ្លួនកាលពី23ឆ្នាំមុនគឺនៅខែធ្នូឆ្នាំ1994 ថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមបានប្រជុំគ្នានៅតាំប៉ារដ្ឋផ្លរីដាសហរដ្ឋអាមេរិកដើម្បីបង្កើតធំជាតិកម្ពុជាក្រមហើយ 7 ឆ្នាំក្រោយមកគឺនៅថ្ងៃទី15ខែកក្កដាឆ្នាំ2001អង្គការប្រជាជាតិគ្មានតំណាងហៅកាត់ថា UNPO បានទទួលស្គាល់ធំជាតិកម្ពុជាក្រមជាផ្លូវការស្របពេលដែលអង្គការនេះបានទទួលស្គាល់សហព័ន្ធខ្មែរកម្ពុជាក្រមជាសមាជិកពេញសិទ្ធិរបស់ខ្លួននាទីក្រុង ទីលាប់ដាភៀសហរដ្ឋអាមេរិកកាលពី23ឆ្នាំមុនក្រៅពីសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមមិនសូវមានអ្នកណាបានដឹងថាខ្មែរក្រមមានទង់ជាតិរបស់ខ្លួនឡើយប៉ុន្តែបន្ទាប់ពីសហព័ន្ធខ្មែរកម្ពុជាក្រមធ្វើការតស៊ូមតិនៅលើឆាកអន្តរជាតិនិងព្យាយាមផ្សព្វផ្សាយនៅសកម្មភាពរបស់ខ្លួនតាមរយៈវិទ្យុទូរទស្សន៍ប្រតិបត្តិកាសែត CD ចម្រៀងជាតិនិយមល្ខោននិយាយរឿងចវាយគុយ VCD និង DVD ទៅដល់ដែនដីកម្ពុជាក្រមជាបន្តបន្តហើយប្រជាពលរដ្ឋខ្មែរក្រមបាននាំគ្នាគាំទ្រជ្រងទង់ជាតិរបស់ខ្លួនឡើងនៅគ្រប់ទីកន្លែងក្នុងពិភពលោកក្នុងនោះមានការធ្វើបាតុកម្មជាដើមបានធ្វើឲ្យពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកបានស្គាល់នូវទង់ជាតិរបស់ខ្លួនបានលឺពាក សិទ្ធិមនុស្សនិងជាពិសេសបានលើកពាក្យថាសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯង
ជាគោលដៅមួយដែលសហព័ន្ធខ្មែរកម្ពុជាក្រមកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រមសព្វថ្ងៃពីមុនពេលដែលពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកមិនធានមានអ៊ីនធឺណិតនិងភេសប៊ុកនោះសហព័ន្ធខ្មែរកម្ពុជាក្រមបានព្យាយាមរកមធ្យោបាយក្នុងការបញ្ជូនព័ត៌មានរបស់ខ្លួនទៅដែនដីកម្ពុជាក្រមតាមរយៈច្រកព្រំដែននៃប្រទេសកម្ពុជាដើម្បីឲ្យពលរដ្ឋខ្មែរក្រមបានជ្រាប មកដល់ឆ្នាំ2007នេះលទ្ធផលនៃការតស៊ូនោះទទួលបានផ្លែផ្កាគួរឲ្យកត់សម្គាល់ផ្លែផ្កាដែលយើងបាននិងកំពុងតែមើលឃើញនោះគឺប្រមាណឆ្នាំមកនេះរដ្ឋាភិបាលយួនបានចាប់ផ្ដើមផ្អើលនឹងពណ៌ខៀវលឿងក្រហមហើយដើរគម្រាមប្រសង់ខ្មែរក្រមគ្រប់ទីកន្លែងម្យ៉ាងទៀតពិធីប្រឡងយកសញ្ញាបត្រថ្នាក់ពុតិកវិទ្យាល័យបឋមភូមិនិងទុតិយភូមិនៅខេត្តប្រតប៉ែងកាលពីសប្ដាកន្លងទៅនេះ គណៈមន្ត្រីសង្ឃបាននាំគ្នាចុះពីវេទិកាដោយសារផ្អើលនឹងពណ៌ខៀវលឿងក្រហមនៅក្នុងទង់ជ័យប្រពុទ្ធសាសនាជាសញ្ញាមួយបញ្ជាក់ឲ្យឃើញថាមន្ត្រីសង្ឃនិងពលរដ្ឋខ្មែរក្រមគ្រប់អង្គនិងរូបបានដឹងហើយខ្មែរក្រមខ្លួនឯងមានទង់ជាតិតំណាងជាតិខ្លួននឹងគេដែរគឺមិនមែនទង់ពណ៌ក្រហមផ្កាយលឿងរបស់យួនទេទោះបីពេលនេះពលរដ្ឋនៅក្នុងស្រុកខ្លះនៅផ្អើលនឹងទង់ជាតិរបស់ខ្លួនយ៉ាងណាក៏ដោយ តែសហព័ន្ធខ្មែរកម្ពុជាក្រមបានទទួលជោគជ័យនៅលើដំណាក់កាលមួយគឺបានធ្វើឲ្យពលរដ្ឋខ្មែរក្រមក្នុងស្រុកបានដឹងអំពីអ្វីដែលជារបស់ខ្លួនចង់បានមាពេលអនាគតហើយធម្មតាការធ្វើបដិវត្តដើម្បីផ្ដួលរំលំរបបផ្ដាច់ការអ្វីមួយឬការតស៊ូមតិដើម្បីផ្លាស់ប្ដូរសង្គមណាមួយឬក៏ការធ្វើចលនាដើម្បីផ្លាស់ប្ដូរគំនិតអ្វីមួយវាត្រូវចំណាយពេលវេលាយូរណាស់ដើម្បីបានឈានទៅដល់គោលដៅ ដូចជាស្ថានភាពកម្ពុជាក្រមសព្វថ្ងៃប្រជាជាតិខ្មែរក្រមនៅក្នុងស្រុកកំពង់តែនៅក្រមនឹមត្រួតត្រារបស់អាណានិគមយួនហើយរដ្ឋាភិបាលយួនកំពុងតែលាងខួរក្បាលយុវជនខ្មែរក្រមឲ្យភ្លេចនៅប្រវត្តិរបស់ខ្លួនតាមរយៈការសិក្សានៅតាមសាលារៀនយួនដើម្បីធ្វើឲ្យកូនចៅខ្មែរក្រមជំនាន់ក្រោយក្លាយទៅជាយួនតាមគំនិតរបស់ហូជីមិនថាដប់ឆ្នាំដាំដើមឈើ100ឆ្នាំដាំមនុស្ស ដូច្នេះដើម្បីបានឈានដល់គោលដៅសិទ្ធិសម្រេចវាសនាខ្លួនដល់ខ្លួនឯងនោះគឺយើងត្រូវការប្រើពេលវេលាមួយសម្រាប់ធ្វើបដិវត្តផ្លាស់ប្ដូរគំនិតយុវជនប្រសង់និងពលរដ្ឋខ្មែរក្រមគ្រប់រូបឲ្យប្ដូរគំនិតពីការភ័យខ្លាចទៅជាក្លាហានក្នុងការប្រើប្រាស់នូវសិទ្ធិជាមូលដ្ឋានរបស់ខ្លួនស្របតាមច្បាប់និងតាមសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមនិងសិទ្ធិមនុស្ស របស់អង្គការសហប្រជាជាតិក្នុងនាមខ្លួនជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមជាមុនសិនពេលដែលពលរដ្ឋខ្មែរក្រមម្នាក់ៗបានស្គាល់នូវសិទ្ធិរបស់ខ្លួននិងបានស្គាល់នូវពងសាវតារបស់ខ្លួនហើយពួកគេនឹងហ៊ានធ្វើអ្វីគ្រប់យ៉ាងដើម្បីពុះប្រហែតការពារនៅជាតិរបស់ខ្លួនឲ្យបានគង់វង្សដោយមិនមានអំណាចអ្វីមកទប់ស្កាត់បានឡើយលោកសឿងទួនជាទីប្រឹក្សាឆ្នាំ 2009ដល់2007នឹងអតីតប្រធានប្រតិបត្តិឆ្នាំ2000ដល់2004គណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមលោកកើតថ្ងៃច័ន្ទមួយកើតខែចែកឆ្នាំមមែសប្តាហ៍ពុទ្ធសករាជ2004កើតសិបប្រាំបួនត្រូវនឹងថ្ងៃទី12ខែមីនាគ្រិស្តសករាជ1956ស្លាប់ថ្ងៃអាទិត្យ ពីកើតខែផលគុណឆ្នាំចអធិស្ស័កពុទ្ធសករាជ2650ហើយសិបត្រូវនឹងថ្ងៃទី15ខែកុម្ភៈគ្រិស្តសករាជ2007សហព័ន្ធខ្មែរក្រោមបានចាត់ទុកលោកសឿងទុនថាជាវីរៈបុរសជាតិរបស់ខ្មែរក្រោមព្រោះគាត់ជាអតីតមេដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមម្នាក់បានជំរុញវត្តមានខ្មែរក្រោមបានចូលក្នុងឆាកអន្តរជាតិ ចាត់តទៅនេះលោកសឿងថៃថុននៃវិសុទ្ធសម្លេងកម្ពុជាក្រមសូមអាននៅប្រវត្តិរបស់លោកសឿងទួនជូនលោកអ្នកបានជ្រាបដូចតទៅប្រវត្តិលោកសឿងទួនលោកសឿងទួនអតីតប្រធានប្រតិបត្តិនិងជាទីប្រឹក្សាគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រមពេលចូលសញ្ជាតិអាមេរិកមានឈ្មោះថាអេដវើតទួនសឺនមានស្រុកកំណើតនៅភូមិចាក់ទទឹងតៃយ៉ាងស្រុកបៃឆៅមីស្វៀងខេត្តក្លាំងស្រុកត្រាំង កម្ពុជាក្រមវៀតណាមខាងត្បូងសប្តាហ៍ថ្ងៃយួនហៅថាណាំបូគ្រួសារអពុកឈ្មោះសឹងថមម្តាយឈ្មោះដៀងទីហ៊ុនមានបងប្អូនបង្កើតប្រាំបីនាក់ប្រុសបីស្រីប្រាំនាក់ទីមួយសឹងទីហុនស្រីសប្តាហ៍ថ្ងៃនៅកម្ពុជាក្រមទីពីរសឹងទីហងស្រីសប្តាហ៍ថ្ងៃនៅអាមេរិកទីបីសឹងទីហងស្រីសប្តាហ៍ថ្ងៃនៅកម្ពុជាក្រម
Thì 4 sương tuôn, pro sắp ngay nô Amerik, xa lập. Thì 5 sương thị công, xa rầy, sắp ngay nô Campuchia Krom. Thì 6 sương thị phẩm, xa rầy, sắp ngay nô Campuchia Krom. Thì 7 sương thị hâm, xa rầy, sắp ngay nô Campuchia Krom. Thì 8 sương bình, pro sắp ngay nô Campuchia Krom. Lúc sương tuôn, nâng phê rì, bàn rô nô bọc cọp đôi xa phê mạng côn, hơi biến bọt thịt đa châm nuôn 4 nè cử. Thì 1 sương bút thị ca, xa rầy. Thì 2 sương lạc hê ná, xa rầy. Thì 3 sương khê mà rết, pro. Thì 4 sương ca nê tha, xa rầy. Cà rô nô có đông châm rôm chôn phía khluôn, có đông bật tê thay. Lúc sương tuôn, bàn chạc chênh bí sơ cầm nát, nô chân nà mùi bòn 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 rô chết xa phần bấy, hơi mô rô nô châm rôm chôn phía khluôn. Nô khao y đắng, ngay tì mô phê bòn bay gom phê chân nà mùi bòn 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 rô pẹt sắp, hơi bàn rịp ca chì mùi nạc sầy thạch hống, nô có đông châm rôm. Nô có đông châm rôm bàn mô chân nắm, có hợp bàn tên nô có ba tăng. Pratik Philippines, châm nôn bòn mô khè, lúc sương tuôn nâng cổ xa, mô pratik tị bấy, xa hạ rọt ai mê rích. Nó thay tìm một phê vòng bì khai ô sơ phía, nó tự cọng lòng bích ở rốt California, xa hạ ở rốt Amerik. Ca sạc xa, bì cô mà ra phép đoàn vây bạc mình chập mà hạp chìa lấy, nó Campuchia Krom. Một đó xa hạ ở rốt Amerik, miễn châm nè vụ chìa kháng viết vào co phát electronic, ca nghiêng. Nó chân nằm một phòng bộ rồi chạy sắp rắm, lúc sơn tuôn, bàn thuê chìa trang vang xa la và thăm mẹ sạc xa, nó sẽ rốt bài cháu khách lắng Campuchia Krom. Bên ní, quạt bàn bà mẹ bà mô lục rù. Nè cổ khmer cổ rộp ôi chè sở lãnh ở rộp ăn khả nế, chè ca bia tù vinh tờ mốc, hơi nâng bằng đo bằng đào nâng xa mạc đầy xa nè hạ chiết mê tờ phùm chiên nịch chiếc cạn. Ca bàm ra chiết mê tờ phùm Campuchia cổ rộm. Cổ rộng chấm nông khmer cổ rộm ở rộp mờ nét, đầy miên nâu viên xa nà tổ rộp bàn bật thốt là sạc sách, chấm rinh mộc bằng pinh tù nịch tì đọt đắm, khả nông ca liệt tạc đăng nô cầm nô tục xa mất, sau cân nê tạc cắm, nô bà vọt bứt bứt. ព្រឹត្តិការណ៍ដ៏ចុកឈាមរបស់ជនរួមជាតិខ្មែរក្រមយើងនៅកម្ពុជាក្រមដែលត្រូវអាណានិគមយួនក្រុមសម័យកាលធ្វើទុកបុកម្នេញយ៉ាងប្រៀបផ្សៃយងខ្នងខូខូជាទីបំផុតនោះជាពិសេសនៅសហរដ្ឋអាមេរិកក្នុងជួរថ្នាក់ដឹកនាំយើងបានឃើញលោកអតីតអធិបតីថៃតាន់ដារ៉ាលោកអតីតប្រធានប្រតិបត្តិថៃធឹមលោកអតីតប្រធានប្រតិបត្តិសឹងទូនគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមបានដាក់ឈ្មោះឲ្យលើកសឹងទឿនថាអ្នកបំរ
ងការបម្រើផលប្រយោជន៍ជូនខ្មែរក្រមមុនដំបូងគាត់បានបងប្អូនខ្មែរក្រមនៅតំបន់កាលីខាងត្បូងរដ្ឋកាលីហ្វ័រញ៉ាជ្រើសតាំងឲ្យធ្វើជាប្រធានសមាគមថ្ងៃទី4សីហា1996លោកសឹងទួនត្រូវបានមហាសន្និបាតសកលលើកទី5នៃខ្មែរកម្ពុជាក្រមនៅក្រុងតូរ៉ន្តូខេត្តអនតារីយ៉ូប្រទេសកាណាដាតែងតាំងឲ្យធ្វើជាអនុប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមពិភពលោកអាណត្តិកាល1996-2000ដឹកនាំដោយលោកប្រធានថៃតាន់ដារ៉ាថ្ងៃទី1ខែកក្កដាឆ្នាំ1997បានជួយតវ៉ាតាមផ្លូវទូតនិងធ្វើអន្តរាគមន៍ឲ្យបងប្អូនខ្មែរក្រមដែលកំពុងរស់នៅក្នុងជំរំស៊ីខៅនៃប្រទេសថៃចំនួន56រូបនិងប្រសង3អង្គមករស់នៅប្រទេសកម្ពុជាថ្ងៃទី2ទី3ខែសីហាឆ្នាំ1997បានចូលរួមប្រជុំការងារសហព័ន្ធនៅទីក្រុងស៊ីអាតែលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកថ្ងៃទី22-23ខែកុម្ភៈឆ្នាំ1998ចូលរួមប្រជុំការងារសហព័ន្ធនៅទីក្រុងតូរ៉ន្តូប្រទេសកាណាដាស្ដីពីការសម្ពោធ UNPO គឺអង្គការប្រជាជាតិគ្មានតំណាងនៅក្នុងអង្គការសហប្រជាជាតិហើយដាក់ពាក្យសម្ពោធនៅថ្ងៃទី6ខែមេសាថ្ងៃទី1ខែសីហាឆ្នាំ1998ចូលរួមមហាសន្និបាតយុវជនខ្មែរក្រមនៅក្រុងអារីសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដើម្បីបង្កើតយុវជនខ្មែរក្រមអន្តរជាតិថ្ងៃទី28ខែកញ្ញាឆ្នាំ1998បញ្ជូនប្រតិភូសហព័ន្ធ4អង្គនឹងរូបទៅជួបមន្ត្រីអង្គការសហប្រជាជាតិនៅក្រុងហ្សឺណែវប្រទេសស្វីសស្ដីពីជំនឿសាសនាត្រូវរំលោភថ្ងៃទី23-24ខែវិច្ឆិកាឆ្នាំ1998ប្រជុំការងារសហព័ន្ធនៅក្រុងកូឡំបឺរដ្ឋហៃអូសហរដ្ឋអាមេរិកស្ដីពីផែនការឆ្នាំខាងមុខថ្ងៃទី21ដល់ថ្ងៃទី29ខែធ្នូឆ្នាំ1998ចូលរួមបទខួបទី61នៃទិវាបង្កើតមិត្តសមាគមខ្មែរក្រមនៅបរទេសនៅទីក្រុងប៉ារីសប្រទេសបារាំងហើយបានទៅធ្វើសវនាការជាមួយនឹងអេក្វាដាមសឺងសានថ្ងៃទី5ខែកុម្ភៈឆ្នាំ1999ជួបជាមួយលោកជិនវ៉មសួរប្រវត្តិបារាំងប្រកល់ទឹកដីកូសាំងស៊ីនឲ្យយួនបាវដាយនៅឆ្នាំ1949ថ្ងៃទី4ខែកញ្ញាឆ្នាំ1999ចូលរួមប្រជុំការងារសហព័ន្ធស្ដីពីរចនាសម្ព័ន្ធរបស់សហព័ន្ធថ្ងៃទី11-12ខែកញ្ញាឆ្នាំ1999
ទំនាក់ទំនងផ្លូវទូតហើយបញ្ជូនប្រតិភូពីររូបគឺលោកថៃកុងថៃនិងលោកប្រាក់សេរីបុត្រទៅចូលរួមបាតកម្មនៅមុខអង្គការ APEC នៅក្រុងអូក្លិនប្រទេសនូវែលសេឡង់ថ្ងៃទី28-29ខែវិច្ឆិកាឆ្នាំ1999ចូលរួមប្រជុំការងារសហព័ន្ធនៅក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកស្ដីពីគម្រោងបាតកម្មនៅមុខអង្គការពាណិជ្ជកម្មពិភពលោកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ1999ដឹកនាំមហាបាតកម្មប្រវត្តិសាស្ត្រស្ដីពីសិទ្ធិមនុស្សនិងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅមុខអង្គការពាណិជ្ជកម្មពិភពលោកដែលមានមនុស្សគ្រប់ជាតិសាសន៍ចំនួន 50,000 នាក់ចូលរួមនៅក្រុងស៊ីអាតលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនៅពេលនោះផ្នែកវិទ្យុអស៊ីសេរីបានធ្វើសម្ភាសន៍លោកសឹងទួនអំពីគោលបំណងនៃការធ្វើបាតកម្មនេះថ្ងៃទី1ខែធ្នូឆ្នាំ1999អ្នកស្រីអានខាងវិទ្យុសម្លេងសហរដ្ឋអាមេរិកទូរស័ព្ទសួរសម្ភាសន៍លោកសឹងទួនស្ដីពីមូលហេតុនៃខ្មែរក្រមថ្ងៃទី1ខែមករាឆ្នាំ2000ទំនាក់ទំនងជាមួយលោកតៃសេដ្ឋាប្រធានក្រុមចាត់ការកម្មវិធីបុណ្យសហស្វ័តថ្មីហើយក៏បញ្ជូនប្របណ្ឌិតមហាសាគុណចូលរួមពិធីជាប្រវត្តិសាស្ត្រនេះនៅរាជធានីភ្នំពេញរាជាណាចក្រកម្ពុជាថ្ងៃទី12-13ខែមីនាឆ្នាំ2000ចូលរួមសន្និបាតតាមទូរស័ព្ទនៅទីក្រុងលេខឆាតរដ្ឋលូវីស៊ីយ៉ាណាសហរដ្ឋអាមេរិកស្ដីពីការអនុម័តយកថ្ងៃទី4ខែមិថុនាឆ្នាំ1949ជាទិវាបាត់បង់ទឹកដីថ្ងៃទី22ដល់ទី27ខែឧសភាឆ្នាំ2000សមាជិកប្រតិភូសហព័ន្ធដឹកនាំដោយលោកប្រធានថៃតាន់ដារ៉ាដើម្បីទទួលនឹងតំណែងរាជប្រធានសមាជិកនិងមន្ត្រីរដ្ឋការអាកាំងនៅរដ្ឋធានីវ៉ាស៊ីនតោនដើម្បីឲ្យគេជួយដល់ខ្មែរក្រមដែលត្រូវអាណានិគមយួនរំលោភសិទ្ធិមនុស្សនិងជំនឿសាសនាហើយនឹងផ្ដល់អាហារូបករណ៍ដល់និស្សិតខ្មែរក្រមនៅឯកម្ពុជាក្រមនៅថ្ងៃទី1ទី2ខែកក្កដាឆ្នាំ2000សម្រាប់សម្រួលការបើកសិក្ខាសាលាសម្រាប់ថ្នាក់ដឹកនាំសហព័ន្ធចំនួនសើងគុយនៅក្រុងសេតភីតរដ្ឋផ្លរីដាសហរដ្ឋអាមេរិកថ្ងៃទី8ខែកញ្ញាឆ្នាំ2000ចូលរួមធ្វើមហាបាតកម្មនៅមុខវិមានអង្គការសហប្រជាជាតិនៅបរិញ្ញូវយ៉កដែលមាននាយករដ្ឋមន្ត្រីនិងអ្នកដឹកនាំប្រទេសជាង150កំពុងប្រជុំក្នុងនោះមានយួនដែរខ្មែរក្រមនៅទ្វីបទាំងបារាំងជាង300អង្គនិងរូបបានមកចូលរួមគោលបំណងទាមទារឲ្យយួនហាណយបញ្ចប់នយោបាយប្រឡាយពូជសាសន៍និងរំលោភសិទ្ធិមនុស្សមកលើខ្មែរក្រមថ្ងៃសៅរ៍និងថ្ងៃអាទិត្យ11-12កើតខែភទ្របទឆ្នាំរោងទោស័កពុទ្ធសករាជ2544ត្រូវនៅថ្ងៃទី9 10ខែកញ្ញាគ្រិស្តសករាជ2000ជាទិវាមហាសន្និបាតសកលលើកទី6នៃខ្មែរកម្ពុជាក្រមនៅបរិញ្ញាយកសហរដ្ឋអាមេរិកហើយមានខ្មែរនិមន្តនិងអញ្ជើញមកពីគ្រប់ទិសទីក្នុងលោកចូលរួមមានប្រសង5អង្គស្ត្រី5រូបនិងប្រុស152នាក់លទ្ធផលនៃការបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រមដូចតទៅលោកថៃតាន់ដារ៉ាអធិបតីលោកថៃច័ន្ទប្រធានសភាប្រតិជាលោកតាច់ធឿងប្រធានសភាតំណាងលោកសឹងទួនប្រធានប្រតិបត្តិលោកតកំថងអគ្គលេខាធិការលោកថាច់សេហេរញិកលោកត្រឹងម៉ាន់រិននិងលោកថាច់ដួងសាងឧបការីអធិបតីលោកថៃកុកថាច់អនុប្រធានប្រតិបត្តិលោកប្រាក់សេរីវុឌ្ឍអនុប្រធានកិច្ចការបរទេសលោកថាច់វៀងអនុប្រធានប្រតិបត្តិប្រចាំទ្វីបអឺរ៉ុបលោកថាច់អួងវ៉ារ៉ាអនុប្រធានប្រតិបត្តិប្រចាំទ្វីបអូសៀនីនិងលោកទៀថេនអនុប្រធានប្រតិបត្តិប្រចាំទ្វីបអាស៊ីថ្ងៃទី20ខែធ្នូឆ្នាំ2000លោកសឹងទួននិងលោកប្រាក់សេរីវុឌ្ឍបានធ្វើសវនាការជាមួយនឹងអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជាហើយសូមស្ថានទូតជួយដល់ខ្មែរក្រមនៅកម្ពុជាផងថ្ងៃដដែលជួបជាមួយនឹងលោកសំរង្ស៊ីប្រធានគណៈបកសំរង្ស៊ីនៅថ្ងៃដដែលបានធ្វើសវនាការជាមួយនឹងសម្ដេចសីហនុនិងព្រះជាយាមុនីនាថដើម្បីទូលថ្វាយពីផែនការតស៊ូដោយសន្តិវិធីរបស់សហព័ន្ធខ្មែរកម្ពុជាក្រមត្រង់សពប្រហារតីដោយបានប្រទានលុយ2000ដុល្លារសម្រាប់ខ្មែរក្រមនិងមានដៃមាសដល់ប្រតិភូទាំង4រូបទៀតផងថ្ងៃទី14ខែធ្នូឆ្នាំ2000បានទៅធ្វើសវនាការជាមួយនឹងត្រង់រណារិទ្ធប្រធានរដ្ឋសភាត្រង់ក៏បានគ្រប់គ្រងការតស៊ូរបស់សហព័ន្ធផងដែរថ្ងៃទី27-28ខែមករាឆ្នាំ2001ចូលរួមមហាសន្និបាតប្រសង់ខ្មែរក្រមពិភពលោកនៅក្រុង LA រដ្ឋ California សហរដ្ឋអាមេរិកហើយសម្រាប់យកឈ្មោះថាសហគមន៍ប្រសង់ខ្មែរក្រមកម្ពុជាក្រមពិភពលោកដែលមានប្រាក់គ្រូលីវពូជាប្រធានថ្ងៃទី14ដល់ថ្ងៃទី17ខែកុម្ភៈឆ្នាំ2001ផ្ញើទូរសារឧទ្ទិសនាមប្រទេសភូសហព័ន្ធចូលរួមប្រជុំអង្គការ UNPO នៅក្រុងតាលិនប្រទេសអេតូនីលទ្ធផលសន្និសីទ UNPO បានសម្រេចថានឹងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមចូលជាសមាជិកពេញអង្គនៅក្នុងរយៈពេល6ខែទៀតដោយគិតតាំងពីខែកុម្ភៈនេះទៅថ្ងៃទី31ខែមេសាដល់ថ្ងៃទី20ខែឧសភាឆ្នាំ2000ស
ម្រាប់សម្រួលការបើកសិក្ខាសាលាសម្រាប់ថ្នាក់ដឹកនាំសហព័ន្ធជំនាន់ថៃចិននៅក្រុងដាឡាស់រដ្ឋតិចសាសសហរដ្ឋអាមេរិកថ្ងៃទី1ខែមិថុនាឆ្នាំ2001វត្តជួបផ្សាយសម្លេងកម្ពុជាក្រមចាប់ផ្សាយជាផ្លូវការនៅរាល់ថ្ងៃអង្គារពីម៉ោង9ដល់ម៉ោង10យប់ម៉ោងនៅកម្ពុជាក្រមយើងបានជួលយន្តរណបមួយរបស់ប្រទេសបែលហ្ស៊ិកសម្រាប់ផ្សាយដំណឹងក្នុង1ម៉ោង400ដុល្លារសហរដ្ឋស្នាដៃដ៏ប្រណិតរបស់សហព័ន្ធគឺដឹកនាំដោយលោកអធិបតីនិងប្រធានប្រតិបត្តិថ្ងៃទី15ខែកក្កដាឆ្នាំ2001ចូលជាសមាជិកពេញច្បាប់នៃអង្គការ UNPO ថ្ងៃទី1ខែសីហាឆ្នាំ2001សហព័ន្ធបានចូលជាសមាជិកនៃអង្គការទូកងអន្តរជាតិទូកងខ្មែរក្រមមានឈ្មោះថាកំហែងនាគរាជហើយកីឡាការិនីទូកងខ្មែរក្រមក៏បានទទួលមេដាយមាសក្នុងពេលនេះដែរថែមពីលើនោះទៀតថាចម្រៀងស្នេហាជាតិលេខ11ដែលច្រៀងដោយកញ្ញាទុយសុនិចលោកសោយវិវត្តអ្នកចម្រៀងជាតិមុខនៃសុបិនខ្មែរក្រមក៏បានមកកំដរអារម្មណ៍ដល់បងប្អូនយើងនៅក្នុងឱកាសជាប្រវត្តិសាស្ត្រនេះដែរថ្ងៃទី10ដល់ថ្ងៃទី13ខែមករាឆ្នាំ2002ចូលរួមប្រជុំកាយងារសហព័ន្ធនៅក្រុងតូរ៉ន្តូប្រទេសកាណាដាស្ដីពីការអនុម័តធម្មនុញ្ញសហព័ន្ធថ្ងៃទី25ខែកុម្ភៈឆ្នាំ2002លោកប្រធានប្រតិបត្តិនិងសហការី4នាក់ទៀតបានធ្វើសវនាការជាមួយនឹងអ្នកស្រីលូអ៊ីសាគ្រីវ៉ាមន្ត្រីមូលនិធិត្រត្រង់លទ្ធិប្រជាធិបតេយ្យនៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកស្ដីពីការសុំជំនួយនិងទៅទីស្ដីការក្រសួងការបរទេសអាមេរិកដើម្បីឲ្យបានដឹងពីនយោបាយអាមេរិកចំពោះយួនថ្ងៃទី25-26ខែឧសភាឆ្នាំ2002សម្រាប់សម្រួលការបើកសិក្ខាសាលាសម្រាប់ថ្នាក់ដឹកនាំសហព័ន្ធចំនួនលំអែមនៅក្រុងភីឡាដែលហ្វៀរដ្ឋផេនស៊ីវេនីសហរដ្ឋអាមេរិកថ្ងៃទី5ខែមិថុនាឆ្នាំ2002ធ្វើសន្និសីទសារព័ត៌មានតាមបណ្ដាញទូរស័ព្ទនៅជុំវិញពិភពលោកក្រុមប្រធានបទខ្មែរក្រម51ឆ្នាំក្រុមរបបអាណានិគមយួនថ្ងៃទី15ខែមិថុនាឆ្នាំ2002លោកប្រធានប្រតិបត្តិផ្ញើសារមួយច្បាប់ជូនលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាស្ដីពីគោលចំហសហព័ន្ធទាក់ទិននឹងបញ្ហាខ្មែរក្រមកំពុងរស់នៅកម្ពុជាសពថ្ងៃថ្ងៃទី22ខែកក្កដាឆ្នាំ2002លោកប្រធានប្រតិបត្តិផ្ញើសារមួយច្បាប់ជូនលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាស្ដីពីសំណុំពរ7ប្រការអត្ថន័យជួយការពារយុត្តិធម៌ឲ្យខ្មែរក្រមកំពុងរស់នៅកម្ពុជាថ្ងៃទី4ខែកញ្ញាឆ្នាំ2002លោកប្រធានប្រតិបត្តិនិងសមាជិកគណៈកម្មការនយោបាយបានសូមពរត្រជាក់ត្រជុំនិងអត្តសញ្ញាណខ្មែរក្រមពីសម្ដេចប៉ាបនៅបរិយាវាទីកង់ប្រទេសអ៊ីតាលីក្នុងឱកាសសហព័ន្ធចូលរួមការប្រណាំងទូកងជាលក្ខណៈអន្តរជាតិនៅប្រទេសនេះថ្ងៃទី5ទី6ខែធ្នូឆ្នាំ2002បញ្ជូនប្រតិភូសង្ឃទៅចូលរួមសន្និសីទកំពូលពុទ្ធសាសនាលើកទី3នៅក្រុងភ្នំពេញរាជាណាចក្រកម្ពុជានៅឱកាសនេះប្រគ្រូលីពូបានផ្សព្វផ្សាយឯកសារជាត្រីភាសាស្ដីពីរឿងរ៉ាវខ្មែរក្រមជូនអង្គសន្និបាតថ្ងៃទី15-16ខែមីនាឆ្នាំ2003ចូលរួមប្រជុំការងារប្រចាំឆ្នាំនៃសហព័ន្ធនៅវត្តខ្មែរកម្ពុជាក្រមក្រុងហាមីតុនប្រទេសកាណាដាស្ដីពីផែនការសហព័ន្ធសម្រាប់ឆ្នាំ2003ថ្ងៃទី4ខែមិថុនាឆ្នាំ2003លោកប្រធានប្រតិបត្តិបានថ្លែងការយ៉ាងវែងតាមវិទ្យុសម្លេងកម្ពុជាក្រមស្ដីពីខ្មែរក្រមនិង54ឆ្នាំក្រមរបបអាណានិគមយួនថ្ងៃទី14-15ខែមិថុនាឆ្នាំ2003ចូលរួមសន្និសីទប្រចាំឆ្នាំនៃសហគមន៍ប្រសង់ខ្មែរកម្ពុជាក្រមពិភពលោកក្រមអធិបតីភាពរបស់ប្រដេចប្រគុណលីវពូនៅវត្តចន្ទរង្សីក្រុងតាកូម៉ាវ៉ាស៊ីនតោនសហរដ្ឋអាមេរិកថ្ងៃទី14-15ខែមិថុនាឆ្នាំ2003ចូលរួមការប្រជុំកំពូលនៃការងារសហព័ន្ធស្ដីពីស្ថាប័នទាំង3នៃសហព័ន្ធនិងផែនការសម្រាប់ឆ្នាំ2003-2004នៅក្រុងម៉ុងរីអាលប្រទេសកាណាដាថ្ងៃទី16ខែសីហាឆ្នាំ2003លោកអធិបតីនិងប្រធានប្រតិបត្តិចូលរួមភោជនាហារជាកិត្តិយសនិងធ្វើសវនាការជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិកជួយ W Bush នៅរដ្ឋកាលីហ្វ័រញ៉ាថ្ងៃទី20ខែកញ្ញាឆ្នាំ2003ចូលរួមនឹងប្រតិភូ UNPO ដែលអញ្ជើញមកពីអឺរ៉ុបនិងបណ្ឌិតកូពើមកពីហាវ៉ៃមកធ្វើអត្ថាធិប្បាយស្ដីពីដំណើរចំពោះទៅកាន់សិទ្ធិសម្រាប់ទស្សនាខ្លួនដោយខ្លួនឯងនៅសន្តាគារ Holiday រដ្ឋ New Jersey សហរដ្ឋអាមេរិកថ្ងៃទី21ខែកញ្ញានៅរដ្ឋ Massachusetts ថ្ងៃទី26ខែកញ្ញាទៅរដ្ឋ California ថ្ងៃទី28ខែកញ្ញាទៅរដ្ឋ Washington ថ្ងៃទី19ខែធ្នូឆ្នាំ2003លោកប្រធានប្រតិបត្តិបានផ្ញើសារអបអរសាទរចំពោះប្រជាជាតិទាំង3គឺ Abazi នៅប្រទេសអ៊ីរ៉ង់ជាតិ Wavanda នៅប្រទេសអាហ្វ្រិកខាងត្បូងនិង Montagna នៅយួនភាគកណ្ដាលដែលជាសមាជិកថ្មីនៃអង្គការ UNPO ដែលមានទស្សនកិច្ចនៅក្រុងឡាអេថ្ងៃទី2ដល់ថ្ងៃទី4ខែមករាឆ្នាំ2004ចូលរួមប្រជុំការងារប្រចាំឆ្នាំរបស់សហព័ន្ធ
នៅក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកថ្ងៃទី9ខែមករាឆ្នាំ2004ផ្ញើសារសម្ដែងការសាទរចំពោះសម្ព័ន្ធសមណនិស្សិតខ្មែរក្រមនៅភ្នំពេញកម្ពុជាថ្ងៃទី22ខែមករាឆ្នាំ2004លោកប្រធានប្រតិបត្តិបានធ្វើសម្ភាសជាមួយនឹងលោកសាប់បូរិននៃវិទ្យុអាស៊ីសេរីស្ដីពីផែនការឆ្នាំ2004របស់សហព័ន្ធខ្មែរកម្ពុជាក្រមថ្ងៃទី27ខែមីនាឆ្នាំ2004ចូលរួមវគ្គបណ្ដុះបណ្ដាលពីសិទ្ធិមនុស្សដល់សមាជិកសហព័ន្ធនៅក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកថ្ងៃទី10ខែឧសភាឆ្នាំ2004លោកសេងតួនប្រធានប្រតិបត្តិជាអ្នកឈានមុខនៃសហព័ន្ធខ្មែរក្រមដែលដឹកនាំគណៈប្រតិភូសហព័ន្ធចូលប្រជុំនៅអង្គការសហប្រជាជាតិជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខ្មែរក្រមវេទិកាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិស្ដីពីជនជាតិបន្ទុជាដើមដែលហៅកាត់ថា UNPFII នៅប្រទេសញូវយ៉កសហរដ្ឋអាមេរិកថ្ងៃទី5ទី6ខែមិថុនាឆ្នាំ2004លោកសេងតួនប្រធានប្រតិបត្តិចូលរួមមហាសន្និបាតសហគមន៍ប្រសង់ខ្មែរកម្ពុជាក្រមពិភពលោកនៅវត្តរតនារាមក្រុងស៊ីដនីរដ្ឋញូវសាវេប្រទេសអូស្ត្រាលីដឹកនាំដោយព្រះគ្រូលីវូដែលជាសង្ឃាធិបតីនៃប្រសង់ខ្មែរក្រមពិភពលោកថ្ងៃទី3ទី4ខែកញ្ញាឆ្នាំ2004មហាសន្និបាតសកលលើកទី7នៃខ្មែរកម្ពុជាក្រមនៅក្រុងខេមដិនរដ្ឋញូវជើស៊ីសហរដ្ឋអាមេរិកបានជ្រើសតាំងលោកសឹងទួនជាទីប្រឹក្សាគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រមអនត្តកាល2004-2007ការទទួលអនិច្ចកម្មលោកសឹងទួនជាក្រុមអ្នកឈានមុខនៃសបានខ្មែរក្រមជាក្រុមអ្នកកាន់ចង្កូតនាវាខ្មែរក្រមចំពោះទៅកាន់សិទ្ធិសម្រាប់ពាសនាខ្លួនដោយខ្លួនឯងកំពុងតែធ្វើដំណើរស្រាប់តែជួបរោគាមកបៀតបៀនគឺគាត់មានជំងឺមហារីកបំពង់កនៅចុងឆ្នាំ2003ប្រពន្ធនិងកូនចៅបានយកគាត់ទៅព្យាបាលនៅមន្ទីរពេទ្យ UC ក្រុង DLA ក្រុងញូវយ៉កឡង់ប៊ីចនិង Westminster ឡានិងឡាតាំងពីនោះរហូតមកដល់ថ្ងៃអាទិត្យពីកើតខែផល្គុនពុទ្ធសករាជ2550ត្រង់នៅថ្ងៃទី18ខែកុម្ភៈគ្រិស្តសករាជ2007លោកសឹងទួនក៏បានទទួលមរណភាពនៅវិលៀមម៉ង់ពីរ៉ូស៊ីលម៉ង់ណូរ៉តកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកក្នុងមន្ទីរពេទ្យតែម្ដងក្នុងចំណោមអាយុ51ឆ្នាំមរណភាពរបស់លោកសឹងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមធ្វើឲ្យយើងខ្ញុំជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមតាំងពីថ្នាក់ដឹកនាំជាន់ខ្ពស់រហូតដល់ចំក្រមមកអន្លើដល់ប្រជាពលរដ្ឋខ្មែរក្រមជាង10លាននាក់នៅជុំវិញពិភពលោកជាពិសេសនៅមាតុភូមិកម្ពុជាក្រមដោះសែនស្រណោះរបស់យើងមានការសោកស្ដាយខ្លាំងណាស់ព្រោះយើងត្រូវបាត់បង់វីរជនមួយរូបក្នុងដំណើរស្វែងរកសិទ្ធិសេរីភាពជូនមាតុភូមិជាទីគោរពស្នេហារបស់យើងអ្វីបើរូបនឹងកាយបានស្លាប់ទៅក៏ពិតមែនតែស្នាដៃទាំងឡាយដែលលោកបានកសាងឡើងដើម្បីបំរុងនឹងចំពោះខ្មែរក្រមនោះកូនចៅខ្មែរក្រមចំនួនក្រោយមិនអាចបំភ្លេចបានហើយមិនអាចបំភ្លេចបានជារៀងរហូតសូមវិញ្ញាណខណ្ឌអតីតប្រធានសឹងទួនបានទៅកាន់សុគតិភពសូមលោកស្រីសឹងទួននាមដើមថាឆុងនិងវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរង់ចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំខៃសុចិត្តាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា